ញាតិសសុខភិបាលអូស្ត្រាលីនៅថ្ងៃអាទិត្យបានប្រកាសពីការរកឃើញករណីឆ្លងវីរុសកូវីដ -19 បំផ្លាញថ្មីអូមីក្រុនជាលើកដំបូងបន្ទော်ពីបានធ្វើតេស្តឬអ្នកដំណើរពីអ្នកមកពីដំបន់អាហ្វ្រិកខាងត្បូងដែលបានធ្វើដំណើរតាមរយៈយន្តហោះមកដល់ទីក្រុងស៊ីដនីនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃអាទិត្យទី28ខែវិច្ឆិកាឆ្នាំ2021ការធ្វើតេស្តលើ ZN និងការទទួលស្គាល់ពីការរកឃើញករណីឆ្លងវីរុស COVID-19 បំផ្លាញថ្មី Omicron លឿនអ្នកដំណើរទាំងពីនេះ ខាងលើត្រូវបានធ្វើឡើងកាលពីថ្ងៃសៅរ៍អញ្ញាតសុខាភិបាលអូស្ត្រាលីបានបញ្ជាក់លម្អិតថាតើពួកគេទាំងពីរមកពីប្រទេសអាហ្វ្រិកមួយណាឲ្យប្រកាស lain ដោយគ្រាន់តែឲ្យដឹងថាពួកគេបានធ្វើដំណើរពីដំបងអាហ្វ្រិកខាងត្បូងមកដល់ទីក្រុងស៊ីដនីតាមរយៈជើងហោះហើរក្រុមហ៊ុន Qwata Airways ឆ្លងកាត់ទីក្រុងដូហាក៏បញ្ជាក់ថាអ្នកដំណើរ12នាក់មកពីដំបងអាហ្វ្រិកខាងត្បូងលើជើងហោះហើរតែមួយត្រូវបានធ្វើតេស្តអវិជ្ជមាន Covid-19 ប៉ុន្តែ ត្រូវបានតម្រូវឲ្យធ្វើចត្តាលេខស័ក្រចំណែកឯអ្នកដំណើរក្នុងក្រុមអាកាសយានិក260អ្នកផ្សេងទៀតដែលបានជិះនៅលើជើងហោះហើរនេះដែរនោះក៏ត្រូវបានកែតម្រូវឲ្យនៅដឹកដាច់ដឡែកផងដែរនៃក្រមការដាក់ចែងជាថ្មីនៅវិធានការរដ្ឋបတ်នេះនេះ។កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ